tên là sai cho bài trên nè kẻ mẹ năng mê sơ mê cho tôm sẵn khô chê tân là cành tà rau bình nhạc khê tao ăn nốt tà rau tên là sai cho bài trên nè kẻ mẹ năng mê sơ mê cho tôm ນະ મો ເຕ પર 사 જඤ ານະ મો ເຕ પર ສັດຕະມະສັບປັນໂຍສະມາວິເຣະໂລກະເຈທທະນະລີສະພັງນະ મો ເຕ પર 사ຈ ඤ ຍັງນະ મો ເຕ પર ສັດຕະມັງສະເທວະກະສະມັງໂລກະສະມັງ นะเตเตปะฏิปะกะโลนะโมเตพะระสะยะจัญยังนะโมเตพะระสัตตะเมงเจงสะนะมะหะอัณโนปัตโตตัสสะเมสรณังภะวังนะโมเตพุทธวิรัตโตวะปะมาตะสะสะปะเถ ສຳພິທຳປະໄຕປັນນົາສະເດຕະສະເມສສະຣະນັງພະວັງນະໂມເຕປະໄສຈັນຍັງນະໂມເຕປະສັດຕະມັງກൗສະເລນະສະເມກະສິງອະມະນໂສສາໄປຕັງວັນຕອນເຕັງ តូបប្របង្គំខ្ញុំបកាណាសូមលំមត់លំអានកាយនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអរហង្គសម្មាសម្ពុទ្ធជាអម្ចាស់ដែលព្រះអង្គទ្រង់បានសម្រេចនៅប្រសពញ្ញូតញ្ញាណជាព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពច្រះថ្លាជាទីបំផុតសូមនមស្ការក្រាបថ្វាយបង្គំ ចំពោះប្រតហោជានិនកៈធោដឹកនាំចំឡងស័តឲ្យបានឆ្លងផុតចាកសង្ខារទុកជាបឋមរតនៈដែលសេចក្តីគោរពច្រះថ្លាសូមនមស្ការក្រ at ថ្វាយអង្គមចំពោះព្រះអរិយសង្ឃជាសាវ័កនៃព្រះនិព្វានភិក្ខុជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតតួប្របង្គំខ្ញុំបកណ្ណាសូមនមស្ការក្រ at ថ្វាយអង្គមសម្ដេចប្រសង្ឃរាជតੰពីកណ្ណា សម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងសម្ដេចព្រះគុណម្ចាស់គបព្រះអង្គជាទីសក្ការៈដ៏គង់ពួនប្រផតសូមធ្វើសេចក្ដីគោរពចំពោះលោកគ្រូធម្មវិជ្ជានិងគ្រូធម្មវិជ្ររณីលោកតាបណ្ឌិតកុលពេងលោកគ្រូទាំងពីរក្នុងពុទ្ធបសាយពុទ្ធសាសនិកជនបងប្អូនយើងទាំងអស់ដែលកំពុងស្ដាប់នៅក្នុងកម្មវិធីភាសាឥន្ទតផ្ដល់របស់ពុតិកម្មនិស្សិតភិយានៃសកលវិទ្យាល័យបញ្ញាសា កម្ពុជានៅក្នុងកម្មវិធីមង្គលជីវិតតាមកុលឡងព្រះពុទ្ធសាសនាជាទីគោរពរាប់អានទាំងប្រកាសនាជាអមចាស់ក៏ប្រងពុទ្ធសាសនិកបងប្អូនយើងទាំងអស់ក៏បានស្ដាប់សិក្សានៅព្រះធរនៃព្រះសមាសំពុតជាអមចាស់ព្រះអង្គទ្រង់បានត្រាស់ដឹងហើយនៅក្នុងថ្ងៃ 15កើតពេញបូរមីខែពិសាតិតន្ទອບអំពីព្រះអង្គទ្រង់បានត្រាស់ដឹងគង្គនៅនឹងកលែងសំខាន់7មានបលាំងគុលមហាពោធិព្រឹកជាដើមនឹងចំនួន7សព្ទាបន្ទាប់មកព្រះអង្គក៏ទ្រង់បាននិមន្តចេញប្រកាស សម្ដែងនៅព្រះធម្មចកប្បវត្តនសូតនៅក្នុងប្រៃឥសេបតនៈមគ្គតិយវន្តនិងនៅក្នុងការប្រកាសសម្ដែងនៅព្រះធម្មទេសនារបស់ព្រះសមាសੰពុទ្ធជាអមចាស់នឹងឯងធ្វើឲ្យព្រះអញ្ញកោដញ្ញៈបានស្រោចនៅធម្មចកឃោ កើជាសតតាបតមកុលទេនបានសម្ដែងសតតាបតិផលមួយលើដល់ពពួកព្រំប្រមាណជា18កោតក៏បានសម្ដែងសតតាបតិផលឲ្យទេវតាຮັບប្រមាណមិនបានទេននឹងជាបឋមទេសនារបស់ព្រះសមាសពុទ្ធជាអមជានឹងពាកបង្រៀនរបស់ព្រះអង្គដែលព្រះអង្គប្រកាស សម្ដាយនឹងឯងជាព្រះបរិយត្តតិធោដែរហើយមានការបប្រតិបត្តិតាមពាក្យបង្រៀនព្រះមដៅរបស់ព្រះសមាសាមពុទ្ធនឹងនឹងតាមអរិយមគ្គប្រកបដោយអង្គ8នឹងហើយក៏បានសម្រេចនៅមគ្គនិងផលដែលជាបរិវេធ្យាអញ្ចឹងអង្គប្រសាសនានឹងគ្រប់ដែរ ដែលយើងហៅថាព្រះពុទ្ធសាសនានឹងគឺថាអង្គនៃប្រសាសនានឹងមាននៅព្រះបរិយត្តិសទ្ធំនឹងមាននៅបប្រតិបត្តិសទ្ធំនឹងមាននៅបដិវេធសទ្ធំគឺមានពាក្យព្រៀនប្រដៅមានការប្រតិបត្តិតាមហើយមានការសម្រេចនៅមគ្ផលអានឹងយ៉ាងណាទានអញ្ចឹងក៏បានសម្រេចនៅមគ្ផលរបស់ព្រះ អញ្ញកោតញ្ញៈនឹងជាអនុពុទ្ធទៀនគឺជាអ្នកដែលបានត្រាស់ដឹងតាមព្រះសម្មាសម្ពុទ្ធជាអមចាស់នឹងទៀនដែលបានឈ្មោះថាជាអនុពុទ្ធទៀនព្រោះជាអ្នកបានត្រាស់ដឹងតាមព្រះសម្មាសម្ពុទ្ធជាអមចាស់នឹងទៀននឹងដែរព្រះសម្មាសម្ពុទ្ធជាអមចាស់បងបានប្រកាសសម្ដែងយ៉ាងណាគឺថានៅ អរិយសច្ចធម៌នឹងហើយអរិយសច្ចធម៌ដែលព្រះអញ្ញកោដញ្ញៈនឹងបានស្ដាប់ហើយបានធ្វើអីចោះចិត្តសុបនៅក្នុងអរិយសច្ចធម៌ហើយឆ្លងផុតសេចក្តីសង្ស័យប្រាជ្ញាការងឿងឆ្ងល់ដែលដល់នៅសេចក្តី clear ខ្លាមិនចាំបាច់ជឿស្ដាប់ បកគោដតៃក្នុងសាសនានៃព្រមានប្រភេបន្តទេទៅគឺថាបច្ចៈខហ្នឹងគឺថាឃើញច្បាស់ហ្នឹងដោយឯងទៅព្រោះនៅក្នុងពេលដែលសតតាបតមៈកើតឡើងចឹងទៅព្រះអរិយបុគ្គលហ្នឹងលោកក៏មាននៅបច្ចវេកណៈដែលលោកពិចារណាច្បាស់ហ្នឹង ជាញានតទេសនានឹងជាការឃើញដែលញានឃើញគឺញានជាយថាភੂតังតាមសភាពបັດនឹងនៅកិលេសដែលខ្លួនបានលះនិងកិលេសដែលមិនបានលះទេអញ្ចឹងច្បាស់នៅក្នុងប្រសាស្រាព្រមេរភិទ្ធនឹងអត់មានសុវិសិពលទេព្រះអរិយបុគ្គលនឹងអត់មានសុវិសិពល កាត់មន្ទិលសង្ស័យអីអត់ទេនៅក្នុងគុណនៃព្រះសមាសពុទ្ធអីវិជិកិច្ឆានឹងវាត្រូវកាត់ជីកកោះរំលើងចោលដាច់ថ្មលទៅដល់អរិយមគ្គនឹងគឺមគ្គគញ្ញានឹងនឹងសេចក្តីសង្ស័យអីហ្នឹងទៀតនៅក្នុងគុណពុទ្ធនឹងថាពុទ្ធនឹងត្រាស់ដឹងមែនមែនធោពុទ្ធនឹងដែលព្រះអង្គប្រកាសសម្ដែងនឹងនាំឲ្យបានដល់នទីបំផុតនេះទៅ ធ្វើនៃការអស់ទៅនិតកមានឬអត់នឹងក៏ថាលែងមានបន្ទិលសង្ស័យអីតែត្រូវបានកាត់ផ្ដាច់នឹងកោះរំលើងនឹងកោះរំលើងនឹងហើយការប្រកាន់វត្តប្រតិបត្តិនឹងដោយពីមុនដែលធ្លាប់នៅក្នុងប្រៃអុរុតំបានវេលីសេនានិគមអីហ្នឹងនៅក្នុងជួរភ្នំដង្កែស្វារិនឹងធ្លាប់ បានប្រកាន់ជឿថាការធ្វើនៅតបកម្មមានការធ្វើនៅអត្តកលមធានយោគបបិតខ្លួនឲ្យលំបាកនឹងគឺជាបរិបទីដែលនាំឲ្យរួយផត់ចាក់ទុកអីព្រះអញ្ញកោដែលញាក់នឹងកោះរំលើងចោលអទេសីលពតតបរាមាសៈនឹងណាដែលស្ទាបបង្អែលទៅនៅកណ្ដឹងវត្តប្រតិបត្តិ ជាភាពថាធ្វើខ្លួនឲ្យលំបាកនឹងគឺជាសក្តិបរិស័ទអីហ្នឹងអស់រលែងទៅកោះដាច់ថ្មថ្មលអស់ទៅណាអត់មានសេះសោះលេខទេនឹងចម្ពោះសតាប៉ុនបកុលនឹងនៅក្នុងពេលហ្នឹងក៏បានក្រាបបង្គំទូលព្រះសមាសំពុតដើម្បីបានបព្វជិ е និងឧបសម្បទា នៅក្នុងសំណាក់នៃព្រះសមាសំពុតទៀតគឺបុះនឹងដោយមានប្រមាញប្រភេទនឹងជាអ្នកបុះទៀតព្រោះពេលមុនចេញបុះមែនជាភិក្ខុដែលព្រះអង្គហៅទៅមនីភិក្ខុតាំងឡើយនឹងក្រានថាចេញបុះនឹងគឺអ៊ុទឹសប្រពុតមិនមែនជាការអ៊ុទឹសដល់សាសនាមានមេសាសនាចេនដែលមានសាសនាមហាវរៈអីអត់ទេ អញ្ញកោដិន្យៈដែលបានមើលនៅពុរេសៈលក្ខណៈរបស់ព្រះសមាសន្ធពុត្រជាអមជ្ឈះហើយហ្នឹងថាព្រះអង្គនឹងចេញបុស្សបានត្រាស់ជាពុទ្ធនឹងក៏ទៅបុស្សហ្នឹងហើយការបុស្សហ្នឹងគឺឧទ្ទិសចំពោះពុទ្ធហ្នឹងហ្មងដែរឧទ្ទិសចំពោះពុទ្ធហ្នឹងបុស្សរបស់អញ្ញកោដិន្យៈហ្នឹងបន្តែមិនបានបុស្សតលពីព្រះសមាសន្ធពុត្រអីទេអញ្ចឹង ទើបបានក្រាបបង្គំទូលព្រះមេប្រភិកនិងបបិតព្រះអង្គដ៏ចម្រើនសូមព្រះអង្គទ្រង់ព្រះមេតាប្រុសខ្ញុំព្រះអង្គគួបាននៅបព្វជាគួបាននៅឧបសម្បទាក្នុងសំណាក់នៃព្រះដ៏មេប្រភិកទាំងហើយបួនរោគទៀតអត់ទៀនអត់តាន់បានសម្រេចនៅធម្មចកខោអីអត់តាន់បានសំបូអីទេព្រោះ វាមិនតន់អស់អវិជិកិច្ឆាក៏មិនតន់អស់សីលពតបរមសៈអីតន់អស់ឯណាទៀតទោះបីជាបានស្ដាប់នៅធម្មចៈដែលព្រះអង្គប្រកាសចំដែរអញ្ចឹងមែនប៉ុន្តែសភាពនៃធម្មចៈខោនឹងត្រូវបានកើឡើងចំពោះព្រះអញ្ញកោតញ្ញាប៉ុន្តែបួនអង្គទៀតក៏បានជឿមានសទ្ធានឹងថាព្រះអង្គពិតជា បានត្រាស់ដឹងអីចឹងមែនហើយមានតថាគតៈភุทិសទ្ធិទៅពឹងអើលទៅព្រោះឃើញតាមសភាពនៃការស្ដាប់ពធរបស់អង្គនឹងក្រន្ធមិនតាន់បានសម្រេចនៅមគ្គណានេះមួយអញ្ចឹងទៅព្រះអញ្ញកោដាញៈបានសូមព្រះអង្គបូដែរជាបពុជបពុជបសម្បទាទៀតគឺបពុជានិងឧបសម្បទាហ្នឹងព្រះ សមាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់បဋិទេសជាអេហិភិក្ខុទាំងនឹងអេហិភិក្ខុមនីភិក្ខុអ្នកចូលមើលអេហិហ្នឹងភិក្ខុហ្នឹងតែប៉ុន្តែព្រះអង្គទ្រង់ត្រាស់ពិរោះណាទាំងពិរោះណាព្រោះកិច្ចនៃកិរិយាធ្វើទៀតមានសោលាសកិច្ចហ្នឹងនៅមិនតាន់អស់ទេរបស់ព្រះអញ្ញកាលដញ្ញៈនឹង អញ្ចឹងបានព្រះអង្គទ្រង់ប្រទៀនជាអេហិភិក្ខុនឹងព្រះអង្គពលព្រះធរនឹងពីនោះណាពីនោះណាស្វាកខាតោតិហមោចរប្រមជ្ឈរិយ៉ាងសមាតុគហសៈអន្តកិរិយាយនេះយើងប្រែមកថាអ្នកចូលមឹកជាភិក្ខុចុះ សាសនាធទថាគតពលល្អហើយអ្នកចෝប្រព្រឹត្តប្រមជ្ឈរយធោដើមបីធ្វើនៅព្រះនាពីនជាទីបំផុតនៃកងຕົកដោយប្របៃចោះនៅពីកប្នឹងគឺជាពីឲ្យបបជាអุปសម្បទាដល់ព្រះអញ្ញកោដញ្ញៈទេនធម្មោរីសាសនាធោ ສະວາກາເ Tao ໄດ້ຕທາກຸດບານ tras ດັ່ງໂປລໃຫ້ບານໂປລໃຫ້ໄດ້ប្របីຖວັງຣິເນຍຈະຣະໂຈប្រ prits ປະມະຈະຣຍັງໃນປະມະຈະຣយៈຕົກກະສາອັນຕະກະຣຍາຍະດຳ3ຖືໃນព្រះນະປຽນជាទីបំផុតໃນកងຕົកសម្មាໄດ້ប្របីចော့ ណាជាពាកឧបសម្បត្តិរបស់ព្រះអញ្ញកោដាយ ्ञ ៈដឹងទៀតនៅពេលហ្នឹងព្រះអញ្ញកោដាយ ्ञ ៈហ្នឹងក៏បានទៅជាវិខោហ្នឹងមាននៅត្រៃជីវរនឹងស្រេចមកទៀតហ្នឹងមានត្រៃជីវរមកស្រេចហើយកោកោពុកមាត់ពុកចង្ការនឹងស្រេចហ្មងទៀត អត់ចាំបាច់លម្បាក់អីទៅរើអ្នកណាកោសក់ហើយរើអ្នកណាកោពុកមាត់ពុកចង្ការឲ្យអីអត់ទេអត់មានទេអត់ចាំបាច់ទៅស្វែងរកបាទអត់ចាំបាច់ទៅស្វែងរកជីវរទេដល់អេហេពីកោតនឹងគឺថាមកដល់ព្រមហ្មងទីនត្រៃជីវរសង្កដីនឹងមកគ្រប់ប្រដាប់ម៉ាល់ដែលជាសមណៈនឹងនឹង និងក្រងសំជាបរិមណ្ឌលអីសັບគ្រប់និងហើយមានបាទនិងកោស័កអីស្រាច់មកដោយភិក្ខុដែលបានបូ60ភាសាហើយចឹងដែលថា60ភាសាហ្នឹងក៏បានចេះដឹងការសង្រួមការប្រវត្តិទៅក្នុងការស្លៀកស្វងជីវរអីចឹងលោកគ្រូចាន់ហូណាដោយបានបូ60ភាសាមកអញ្ចឹងដែរនិង បានជាអហិភិក្ខុចឹងទៅអស់ចាទៅអញ្ចឹងណានៅពេលហ្នឹងដែរជាការកើតឡើងនៃប្រសង្ឃដែរអញ្ចឹងបានជានៅក្នុងថ្ងៃ15កើតពេញបុរម័យខែអាសាឍហ្នឹងដែរគឺជាថ្ងៃនៃការកើតឡើងនៃប្រធောនឹងជាថ្ងៃនៃការកើតឡើងនៃប្រសង្ឃហេមិនបានថាកើតឡើងនៃប្រធော បើព្រះសមាសំពុតព្រះអង្គត្រាស់ដឹងដល់ថ្ងៃ15កាវិសាមើថាទេជាបឋមទេសនាដែលព្រះអង្គព្រិនបដៅជាព្រះបរិយ័តហើយមានការបដិបត្តិឲ្យមានអ្នកសម្រេចបានធូរនឹងឲ្យការព្រះអង្គទ្រង់ឧទានដែលជាព្រះពុទ្ធវជណៈនឹងនឹងមានអ្នកខ្លះពោលថា យាទេវវេបាធពវន្តេធម្មេអីចឹងទៅបប្រតិរៈក្លះពោថាអ ਨੇ កជាតិសੰសារังអីចឹងទៅណាទាំងអស់ហ្នឹងតែជាបធម្មពុទ្ធវជណៈនឹងក្រាន់ពីឧទានព្រោះអត់មានបានអ្នកណាបានសម្រេចមគ្គផលសោតតាបតិផលឯអត់ទេទានអត់មានមនុស្សទេវតាណាបានសម្រេចទេប៉ុន្តែធម្មចកកពវត្តនសូតដែលព្រះសម្មាសម្ពុទ្ធ ព្រះអង្គទ្រង់បានប្រកាសសម្ដែងនៅពេលនឹងក្នុងប្រៃអិសេបតនៈមគតិយវណ្ណនឹងឯងធ្វើឲ្យអញ្ញកោដញ្ញៈនេះបានសម្ raí ចនៅធម្មចកឃគឺសតតាបតិផលហើយនៅពេលដែលបានសម្ raí ចឲ្យកសុំព្រះអង្គបពជិឧបសម្បទាព្រះអង្គប្រទានបូជាប្រសងកើទៅជាសង្ឃរតនៈឃើញទេទានប្រជុំ បីនិរតនៈកើតឡើងទៀននិងអស្ចារទៀនពីដើមមានតែពពុទ្ធវធោដូចជាក្នុងសពតាទី7ដែលព្រះអង្គទ្រង់គងលើក្រមដើមកេះរាជយតនៈចេតใดនិងតភស្សៈផលកៈនឹងដែលដល់ពពុទ្ធនឹងជាទីពឹងដល់វធោជាទីពឹងនឹងទ្វេเวจิกៈស ரண កុំវិញណាទៀន គឺជាការដល់នៅសារណៈទៅទីទេគឺមានតែពពុតនិងបទធរទេប៉ុន្តែនៅពេលនេះគឺមានប្រសងនេះនៅពេលនេះគឺមានប្រសងគឺនៅក្នុងថ្ងៃ15កើតពេញបូរមីខែខែអាសាទនឹងឯងទីនឹងគូអីច្រះថ្លាដែលរតនៈកើតឡើងទីអញ្ចឹងបាននេះយើងនឹកឃើញដល់គុណនៃ រតនត្រ័យនឹងបានសកទេទៀនដូចជាស្ដាច់ស្ដាច់ទុតិគមនីអភ័យទៀនជាស្ដាច់មួយតសូអាដើម្បីឈ្នះសង្គ្រាមពួកថ្ម្លពួកថ្ម្លនឹងមកពីឥណ្ឌាកាំងតំបងមកដឹកនាំដៃអេឡារៈថ្ម្លទៀនក្របក្រើងកោះស្រីលង្កា42ឆ្នាំទៅទៀន យើងកត់មើលចិត្តកលាសត្វវត្តហៃក្រုပ်ក្រើងអញ្ចឹងត្រូវធ្វើសង្គ្រាមហៃត្រង់បានរតនាប្របរមធិធព្រះអង្គទៅធ្វើការគោរពបូជាឲ្យព្រះអង្គសោតគៀតថាមិនគៀតថាទេបល័យហ្នឹងគាត់ថាចូលទៅសង្គ្រាមនោះឈ្នះរហូតតែគេថាបល័យហ្នឹងបកកែគេថាអញ្ចឹងហឹម ពុទ្ធោតេលោកៈសរណោអេវੰតੰចរណังគេ ਮੰ ងអេតੰវិជិតសង្គាមេនឹងដែលថាពុទ្ធោរីព្រពុទ្ធតេលោកៈសរណោព្រះអង្គជាទីពឹងនៃត្រៃលោកណាពុទ្ធោតេលោកៈសរណោនឹងតੰសរណังរីទីពឹងនោះឯងគេ ਮੰ ងហោតិជាទីពឹងដ៏ខសេមអេវੰយ៉ាងនេះ អេវងវិជិតសង្គាមេដែលពាកដែលពោលអញ្ចឹងទៅសើទៅដល់ព្រះពុទ្ធដែលព្រះអង្គជាទីពឹងដ៏ខ្សែមនោះសូមឲ្យឈ្នះសង្គ្រាមណាថាអញ្ចឹងអេវងវិជិតសង្គាមេហើយពោលបីពាកដល់ណាគឺពុទ្ធោតេលោកៈសរណោអេវងតੰសរណង្គេមងអេតੰវិជិតសង្គាមេ ធម្មោតេលកសរណោអេវੰតੰសរណង្គមង្អេតੰវិជិតសង្គមេសង្ឃោតេលកសរណោអេវੰតੰសរណង្គមង្អេតੰវិជិតសង្គមេពីពោរបស់ទតគាមនីអភ័យធ្វើសង្គ្រាមឈ្នះទីផុតទៅបានឡើងទៅជាស្ដាច់គ្រប់ក្រង កោស្រីលង្ការហ្នឹងក៏សាងសវណ្ណមិលកៈចេត័យតម្កល់ព្រះបរមធាតុពីនាលសពថ្ងៃហ្នឹងយើងគិតមើលឲ្យដើម្បីជួយត្រដងពុទ្ធសាសនាតាមរយៈព្រះអង្គនឹងប្អូនរបស់ព្រះអង្គបបាទសធិតតេសៈអីហ្នឹងនឹងទាំងអស់ហ្នឹងទៅសាគុណបរតនៈត្រៃដែលយើងមិនដឹងថាពោលទៅយ៉ាងម៉េចអីមានអនុភាពយ៉ាងម៉េចយ៉ាងម៉េចអាហ្នឹងយើងមិនដឹងថាអ្នកនឹង វាកើតអាសក្ដីច្រះឆ្លានឹងពឹតពឹតឬអត់មិនមែនយើងគ្រាន់តែចេះតែពោលពោលទៅទាំងដែលអត់ដឹងពាក្យថាមួយផងតែបកកែដែរនឹងដូចកើតទេអីដូចជាអ្នកខ្លះទៅជាពិសេសជនជាតិចិនជនជាតិវៀតណាមកូរ៉េទី៣អីគេតែងតនឹកឃើញដល់ព្រះពុទ្ធនឹងមកថ្ងៃហ្នឹងឲ្យបាន10 20ដង គឺព្រពុទ្ធអមិតពធ្យហើយមានព្រពុទ្ធអមិតពធ្យនឹងមកវៀតណាមមកជារឿងគេតែងសុតសុតទៅណាស់វាជារឿងសัทธម្មបតិរោគហើយសបថ្ងៃហ្នឹងនៅប្រទេសវៀតណាមហ្នឹងមានឯជំងឺចម្លែកមួយនោះកើតមហារីកនឹងស៊ីអស់មុខមកជាហៀងស៊ីអស់ភ្នែកសតតក្បាលហើយមកថ្មិញពីនៅនោះទៀត អីចឹងទៅនំនេះជុំនេះដាក់ព្រះនឹងទៅសូត្រឲ្យគ្នាដាប់ហើយអាយីដាហ្វាក់អាយីដាហ្វាក់ឲ្យអនុគរដាក់មុខបែកមុតហើយអីដល់ខ្វះតិចតិចហ្នឹងហើយមានប្រពុតឯណាយីដាហ្វាក់អញ្ចឹងវវត្ថុធម្មបើទៅរុកសត់សត់ទៅណាអាហ្នឹងយើងក្តឹតមើទីថ្ងៃហំថ្ងៃជុំងឺក្នុងកាយសាហានៅវៀតណាមហ្នឹងមកវាកែមុខកែមុតមហារាជឯមិនទេ អើលោកដាច់ចមោះអីអស់ដាច់មត់អីក៏ហីក៏ហោតអស់លេងជួនណាមកច្រៀងឯនៅរួដកទៅហើមបានតិអីអស់ចាមហារីកហ្នឹងហើយនំនេះជុំនេះសោធអាយតានអាឌីដាវ័កអាជីដាវ័កណាជីដាវ័កអញ្ចឹងមានព្រះពុទ្ធហ្នឹងមកជាអារម្មណ៍ព្រះពុទ្ធហ្នឹងអត់មានផងនៅក្នុងសัทថមព្តេរូបនឹងថាម ជាញោមពីពុទ្ធខែតនៃព្រះសមាសពុទ្ធយើងទើទៅកងឡោចទៅមានឋានមួយនោះឈ្មោះសុខាវតីហើយមានពពុទ្ធនឹងគឺតាព្រះអង្គពន្យាមថាអាមិតភៈក្នុងចំណោមនៃពពុទ្ធ5ជាឈាននិពុទ្ធណែពេលដើមនឹងជិះវិខោពន្យាមបង្ការៈហើយប្រាថ្នាជាពោធិសត្វទៅក៏បានកើតដោយឈានរបស់ព្រះពុទ្ធ ជានិពុទ្ធនឹងក៏បានកើទៅជាពុទ្ធអមិតពធនេះចាំស្រង់សត្វធั่วលោកឲ្យតណ្ណាចិត្តស្លាប់នឹងឃើញអមិតពធអមិតពធព្រះអង្គយកទៅកើតឋាននោះហើយអីចឹងទៅបានជាគេសូត្រនឹងរត់តថ្ងៃនឹងនៅស្រុកវៀតណាមនៅស្រុកចិននៅស្រុកកូរ៉េអីនៅពេលដែលខ្ញុំប្រកាសណាខ្ញុំទៅទឹកដីពុទ្ធភំកន្លែងមូលកណ្ណកតព្រះអង្គលើ លើភ្នំកិច្ចកោតេនពួកកូរ៉េអីសោតធៈហ្នឹងវិព្រូគេថាអមិតសោតហ្នឹងកើតលើភ្នំកិច្ចកើតលើភ្នំកិច្ចកោតនេះខ្ញុំសង្វេកណាទានអោណអារឿងសពធម្មទៅពីរូបហ្នឹងវាអញ្ចឹងវិសិទ្ធិងនឹងព្រះសពធម្មមានបញ្ញាមពពុទ្ធមានអីអញ្ចឹងតំណងទៅឲ្យរលឹកអញ្ចឹងទៅមានបានអីលោកគ្រូច័ន្ទហូអីមានបានអីអត់មានពពុទ្ធមែន ਵ ែនផងមកយ អត់មានថានឹងមិនផងឲ្យរលឹកខ ճ លតេទៅនោះអានឹងគួរឲ្យស្នោះអាឡោះណាស់ដែរនឹងហើយដែលសាសនានឹងដែលវារោយរាយទៅយកតែឈ្មោះសាសនាបពុតទៅប្រើមែនប៉ុណ្ណាអត់មានធោអាព្រះសម្មាសម្ពុទ្ធអីទេវាជាសัทថមពេលរូបប៉ុន្តែយើងទាំងអស់គ្នាមានភពមានសម្ណាងដែរបានតតួនៅបធោដល់ពិតពិតរបស់ព្រះសម្មាសម្ពុទ្ធនេះ មានធម្មចកកពវត្តនសោតអីដែលព្រះអញ្ញកោដតញ្ញៈបានស្ដាប់ហើយស្រេចនៅធម្មចកខុសសតាបតិផលរហូតបានបួសកើទៅជីព្រះសង្គរតនៈក្នុងលោកទៀតអញ្ចឹងសូមឲ្យជ្រះថ្លាទៅណាព្រះពុទ្ធប្រធពសង្គរតនៈដែលបានកើតឡើង ក្នុងលោកដែលមានព្រះអញ្ញកោដញ្ញៈនេះជិះអ្នកបួសមិនគេជាប្រសងក្នុងពុទ្ធសាសនាទៀនសូមអដមោតនីកូនណាហើយពាក្យភិរោះណាស់ទៀនដែលព្រះសមាសំពុតព្រះអង្គទ្រងបទានជាអេហិភិក្ខុនឹងភិរោះហើយពាក្យហ្នឹងទៀនភិរោះហ្នឹងភិរោះមែនតើណាទៀននឹង សាសនាធោតថាគតពោលល្អហើយអ្នកជោប្រព្រឹត្តប្រមជ្ឈរយៈធោដើម្បីនឹងធ្វើនៅព្រះណពៀនជាទីបំផុតនៃកងตกដោយប្របីចោះអ្នកជោមគ្គជាភិក្ខុចោះអេហេភិក្ខុហ្នឹងណាបងទ្រងនឹងប្រទៀនអេហេភិក្ខុហ្នឹងដៃពីឧបសម្បទាបព្វជាអញ្ចឹងទៀនវិញនោះឯងទៀនឲ្យវិញណាពីព្រោះ សាសនាប្រាមជរិយៈបពអង្នេះគឺថាដែលជាសាសនាធោរបស់ព្រះសម្មាសម្ពុទ្ធនឹងគឺមានទីបំផុតនឹងនៃការរលត់ទៅនៃកងទុកនឹងគឺជាការបាននៅព្រះនាពីនឹងនឹងសាសនាប្រាមជរិយៈនឹងនៅក្នុងគណៈដែលលោកកតរមៈកើតឡើងនឹងគឺមានព្រះនាពីនេះមកជាអរំដែរ នឹងមានព្រះនិពានជាអរំនឹងនៅក្នុងគណៈនឹងនឹងដែលជាមគ្គចិត្តនឹងជាជាលោកកតរៈចិត្តនឹងមានព្រះនិពានមកជាអរំទៅអញ្ចឹងនៅក្នុងប្រសាសនានេះពាក្យព្រានប្រដៅរបស់ព្រះអង្គដែលព្រះអង្គសំដែងហើយដោយល្អនោះស្វាកខតោទៅគឺព្រះអង្គសំដែងហើយដោយល្អនឹងគឺថា ដើម្បីធ្វើនៅព្រះនិព្វាននឹងជាទីបំផុតនៃកងតុកមិនមែនប្រព្រឹត្តទៅដើម្បីឲ្យសត្វឆ្លាតរបស់នឹងជាប់នៅក្នុងវត្តដាក់នេះទេមែនប្រព្រឹត្តទៅដើម្បីទៅកើតឋាននេះឋាននោះអីចឹងទេណាគឺដើម្បីបានដល់ទីបំផុតនៃកងតុកវិញគឺជាការរួចផុតចាកតុកនឹងមានអរហត្តនឹងជាទីបំផុតនឹងរលោះខ្លួននឹង ចិញ្ចាចនឹងโลกនឹងទិនដោយមិនមានឧបាទានប្រកាន់មមនៅក្នុងខានធ ियत អាយតនៈណាថាជាអាត្មាអញថាជាអញនោះជាអញនោះជារបស់អញនឹងដើម្បីរលាស់ខ្លួនរំដោះខ្លួននឹងចិញ្ចាចโลกនឹងទិនសំបីតែព្រះសម្មាសម្ពុទ្ធនឹងក៏ព្រះអង្គមិនបានអវ័យក្នុងលោកនេះតិចតួចទេទិនអត់មានទេមិនមែនព្រះអង្គ បានត្រាស់ជាពុទ្ធទៅប្រហងបានអីឬក៏ព្រះអញ្ញកោដែលញាក់នឹងបានអីអត់ទេទានគឺជាការរួចផុតចាក់ទុកនឹងដូចជាយើងត្រូវជិះទូកដើម្បីចម្លងទៅកាន់ត្រោយមួយខាងទៀតទានពេលដែលយើងទៅដល់ត្រោយហើយកិច្ចរបស់យើងគឺដើម្បីទៅដល់ត្រោយមួយខាងនោះ ហើយចាំបាច់អីយើងត្រូវលើកទូបអីផ្សែងទៅទៀតហ្នឹងព្រោះទូបហ្នឹងយើងត្រូវការតែជិះចំឡងមកដល់ត្រូវទៅយ៉ាងណាមិញយើងនៅក្នុងនឹងត្រូវឯននេះនេះយើងហ្នឹងគឺថានៅត្រូវហ្នឹងបានមានការបកកាននៅក្នុងរូប បើតនីសញ្ញាសង្ខារវិញ្ញាណនឹងជាខ្លួនជារបស់អញអីចឹងហើយនៅពេលដែលយើងបានប្រេះណពៀននេះអត់មានចាំបាច់ជញ្ជួនខណ្ឌអីឬវិញ្ញាណអីដើម្បីទៅប្រេះណពៀនអីទៀតអត់ទេទៀតអត់ទេដូចជាយើងត្រូវជីកទូកទៅអញ្ចឹងទៅដល់ត្រើយម្ខាងទៀតអីឬនឹងអីចាំបាច់លីទូកទៅអត់ចាំបាច់ទេទៀត ខណ្ឌនេះជាភារៈដែលយើងត្រូវបោះបង់ចោលទៅហ្នឹងយើងត្រូវបោះបង់ចោលមិនមែនត្រឹមតែរូបខណ្ឌទេទាំងវេទនាខណ្ឌទាំងសញ្ញាខណ្ឌទាំងសង្ខារខណ្ឌទាំងវិញ្ញាណខណ្ឌហ្នឹងក៏យើងត្រូវបោះចោលដែរនៅក្នុងលោកហ្នឹងមិនមែន មានមានអីតែយើងនឹងលះបង់រូបវេទនសញ្ញាសង្ខារស្ដាប់តមានវិញ្ញាណមួយទើបទៅកើតនៅក្នុងឋានពពុទ្ធឯណាអតិពុទ្ធឬឈាននេពុទ្ធណាអត់ទេអត់ត្រូវការចឹងទេរលាស់ខ្លួនហើយចេញចាស់ឲ្យកំណត់ដល់ហើយដោយដែលយើងបានសិក្សាមើលក្នុងធម្មចៈនឹងយថាភូតังញានទស្សនាំងនឹងការឃើញពូលគឺញានតាមសភាពពត ដែលមានបរិវត្តដាក់៣មានអក ਾਰ ៈដល់ពេលនឹងត្រូវអត់បានឃើញជាសັດជីវកលអីនៅក្នុងខន្ធធាតអាយតនៈនឹងអីទេអត់មានឃើញលោកគ្រូធម្មននលោកគ្រូច័ន្ទហ៊ូលោកគ្រូណហមអីទេនៅពេលនឹងអត់ឃើញជាសັດជីវកលទេតែលោកកតរមកើតឡើង ហើយជាមគ្គជិតហ្នឹងក៏មានព្រះនៅពីហ្នឹងមកជាអរម្មណ៍ចឹងទៅក៏រលត់ទៅវិញចឹងទៅនឹងចិត្តរបស់យើងហ្នឹងក៏មកជាប្រកដីនោះនៅរបបព្រះរិយបគលដូចជាព្រះរិយបគលឋានសតតាបានឯងគិតមើលនាងវិសាខាណាទៅបិណ្ឌឹកអីក៏នោះនៅរស្មីអីចឹងប៉ុន្តែបានឃើញនៅព្រះរិយនឹងដល់ទេសនាបដិវេធឲ្យ ជាសតតាបតម្យនឹងដំបងនឹងទៀននឹងទៀនគូអីអស់ចាក្រៃលែងក្នុងវសាសនាហ្នឹងគឺមានការដល់នរទេបំផុតនៃទុកទេណាសូមអនុមោទនីកោណានៅក្នុងថ្ងៃទី2គឺមូរយខាសាទៀនព្រះសមាសំពុតជាអមចាស់ព្រះអង្គនៅប្រទៀន អវត្តកម្មធានដល់ពួកភិក្ខុ4អង្គទៀតនឹងមានបព្វពត្យៈមហានាមនិងអសិជិទៀតហើយព្រះអញ្ញកោដដ៏ញាក់និមົນចេញទៅបណ្ឌបាទនឹងនៃបានចង្ហាន់បណ្ឌបាទនឹងមើលក៏ថ្វាយព្រះសមាសម្ពុតនឹងភិក្ខុ4អង្គទៀតនឹងឆាន់ទៀតនឹងទៅកដុង ព្រៃអិសេកបតនៈមគតិយវណ្ណនឹងព្រះអង្គនៅតាមសង្កេតពិនិត្យមើលនៅកម្មដ្ឋាននឹងហ្នឹងនឹងព្រះអង្គទ្រង់បានប្រទៀនដល់កម្មដ្ឋាននឹងដល់ភិក្ខុទាំង4ហ្នឹងដោយឆ្នាំព្រះអង្គជាគ្រូទៅតាមនឹងនៅពេលដែលចាត់ របស់លោកនឹងញាប់ញ័រ kleing kleong ទៅកាន់អរម្មណ៍ដតៃអញ្ចឹងព្រះអង្គនៅដាស់เตือนក្រើរំលឹកនឹងនៅកម្មថានឹងទៀននឹងអញ្ចឹងបានព្រះអង្គអត់ចេញបិនបាទទេទៀនព្រះអង្គគង់នៅក្នុងប្រៃអិសេបតនៈមគតិយវរនឹងជាមួយភិក្ខុ4អង្គនឹងអញ្ចឹងនៅថ្ងៃមរូចនឹងមរូចនឹងព្រះវបៈនឹងក៏បានសម្រេចជា ព្រះអរិយបុគ្គលធម៌សោតាបត្តិផលទេនឹងបានម្អង្ទៀតនៅពេលដែលលោកបានកើតនៅធម្មចៈធោនឹងក៏វិចារណាឃើញនឹងយ៉ាងកិញចៈសម្បទយធម្មំសពន្ត tang นิโรธធម្មំធម្មជាតិណានេះមួយដែលមានកិរិយាកើតឡើងជាធម្មតាធម្មជាតិនឹងក៏រមែង រលត់ទៅវិញជាធម្មតាទៀនអញ្ចឹងនៅក្នុងថ្ងៃមួយរោចហ្នឹងគឺព្រះអធិរៈទៀននឹងព្រះអធិរៈបានសម្រាចហ្នឹងគឺព្រះផត្យៈទៀនអធិសរសៅអវបៈទៀនព្រះវបៈទៀនដែលបានមុនគេនៅថ្ងៃមួយរោចហ្នឹងទៀនដាលនៅថ្ងៃ២រោចថ្ងៃ២រោចខែអាសាទហ្នឹង ព្រះអញ្ញកោតាញានឹងព្រះវបៈនិមន្តិបੰដបាទព្រះសមាសំពុតព្រះអង្គទรงកងនៅក្នុងប្រៃនឹងដើម្បីតាមពិនិត្យមើលនៅកម្មដ្ឋានរបស់ភិក្ខុ3អង្គទៀតចឹងនឹងនៅក្នុងថ្ងៃ200នឹងព្រះពត្យៈនឹងក៏បានសម្រេចនៅធម្មចកខោទេ គឺសតាបតិផលថ្ងៃ២នោះអញ្ចឹងបានលោកពិចារណាឃើញទេព្រះរិបគុលនឹងព្រះរិបគុលទីទីទី3ហើយណាព្រះផលត្យៈនឹងយ៉ាងកញ្ចិសមុទ្យังធម្មំសព៌តាំងនិរោធធម្មំបើយើងរាប់តាមព្រះសមាសំពុទ្ធមកត្រូវ4ហើយនឹងយើងអត់រាប់ទេព្រះអង្គជីវពុទ្ធយើងទុកសិនដែរ តែជាព្រះអរិយបុគ្គលព្រះអង្គជាព្រះអរហន្តហ្នឹងមិនមែនសោតតាបតិផលទេណាពុទ្ធណាទៀតនៅពេលហ្នឹងព្រះអង្គជាព្រះអរហន្តហើយហ្នឹងដល់ពេលនៅក្នុងថ្ងៃ400ថ្ងៃថ្ងៃ300ទៀត300ខែអាសាទហ្នឹងហ្នឹងមហានាមហ្នឹងមហានាមហ្នឹងក៏បានសម្រេចនឹងធម្មចកសោតតាបតិផលហ្នឹងក៏ពូនចឹងដែរទៀត យ៉ាងកិញចេសមុតយធម្មំសពន្ធังนิโรធៈធម្មំយ៉ាងទៅនឹងថ្ងៃ400នឹងវិខុនឹង3អង្គ4អង្គចេញទៅបណ្ឌបាទយោចង្ហាន់មកឆាននៅព្រះសមាសំពុតហើយនឹងព្រះអសជិព្រមហានាមបានសម្រាប់ហើយលើព្រះអសជិចង្ក្រោយនឹង យើងព្រះអសជិនឹងក៏បានធម្មចកខោនឹងនៅថ្ងៃ400ទៅនៅថ្ងៃ400នឹងនឹងលោកក៏បានលើពាកភ ्ञ ាក់ឡើងទៅតែព្រោះយើងមកសង្សារវត្តហើយប្រកាន់មមនឹងអត់ដែរមានបញ្ញាណាទៅឃើញសភាពពិតរបស់ធម្មជាតិដែលមានកិរិយាកើតរលត់ឯណាទៅដល់ពីធម្មចកខោកើតឡើងនោះច្បាស់ហ្មងទៅ យ៉ាងកញ្ចិសមុទយធម្មំសព្វន្តังអិរោធធធម្មំធម្មជាតិណានីមួយមានកិរិយាកើតឡើងជាតិធម្មតាធម្មជាតិនោះក៏រលត់ទៅវិញជាធម្មតាតែអញ្ចឹងតាមលំដាប់នឹងនៅក្នុងថ្ងៃមរូចនឹងព្រះនឹងព្រះវបៈនឹងក្រ័យអំពីបានសម្រេចសោតតាបតិផលហើយ សោមបបជាឧបសម្បទាក្នុងសំណាក់នៃព្រះសមាសੰពុតទៀតព្រះអង្គក៏ទ្រង់ប្រទៀនអេហេភិក្ខុដោយព្រះអញ្ញកោដអាញ្យចឹងដែរហើយព្រះអង្គក៏ទ្រង់បាននឹងមាននៅពុទ្ធិកាដោយព្រះអញ្ញកោដអាញ្យអញ្ចឹងអេហេភិក្ខុនឹងស្វាកថាតទេមោចរៈប្រមជ្ឈរិយ៉ាងសម្មា កសាអន្តកិរិយាយៈនឹងសាសនាធរដែលតថាគតពោលល្អហើយអ្នកចូលប្រព្រឹត្តនៅប្រមជ្ឈរិយៈដើម្បីធ្វើនៅព្រះនិព្វានជាទីបំផុតនៃកងទុកដោយគ្នាចឹងណាទៀននៅថ្ងៃ200នឹងព្រះពត្យៈនឹងក៏បានសុំបបជាឧបសម្បទានឹងព្រះអង្គនឹងព្រះអង្គក៏ប្រទានឲ្យអេភិក្ខុអញ្ចឹង នៅថ្ងៃ3រោចនឹងព្រះមហានាមនឹងបានសោតតាបតិផលហើយក៏សំបពជាឧបសម្បទាក្នុងសំណាក់ព្រះអង្គព្រះអង្គក៏ឲ្យអេហេវិខបែបនឹងដែរនៅថ្ងៃ4រោចនឹងព្រះសមាសំពុតជាអមចាស់នឹងក៏ព្រះអង្គទ្រង់បានប្រទៀនអេហេវិខនឹងបពជាឧបសម្បទានឹងដល់ព្រះអសជិទៀតអញ្ចឹងគម្រប់4ថ្ងៃនឹងទៀតអញ្ចឹងព្រះសមាសំពុតព្រះអង្គទ្រង់ បោលនៅធម្មិកថាជាច្រើនចឹងទៅទៀតនោះទៀនដល់ថ្ងៃដល់ថ្ងៃ5រយខែអាសាព្រះអង្គទ្រង់ប្រជុំពិខុទាំង5អង្គនឹងដែលបានបព្វជិ е ឧបសម្បទាក្នុងសំណាក់ព្រះសមាសពតនឹងដែលមានព្រះអញ្ញកោដញ្ញៈទី1 ព្រះវបតិទី2ព្រះផតយៈទី3ព្រះមហានាមទី4ព្រះអសជិទី5នឹងព្រះអង្គក៏ទ្រង់បានប្រជុំទៀននឹងព្រះអង្គក៏ទ្រង់បានប្រជុំនៅក្នុងទីតៃមួយទៀននៅក្នុងប្រៃអិសិបតនៈមគតិយវរនឹងទៀននៅក្នុងពេលនោះព្រះអង្គក៏ទ្រង់ឃើញអពនិស័យនៃ អរហត្តផលទៀតនឹងព្រះអង្គឃើញឧបនិស្ស័យនៃអរហត្តផលទៀតនឹងអញ្ចឹងព្រះអង្គក៏ត្រង់ឃើញនៅឧបនិស្ស័យរបស់ព្រះភិក្ខុទាំង5អង្គនឹងក្នុងសម្ណាញញាណរបស់ព្រះអង្គថានឹងត្រូវបានសម្រេចជាព្រះអរហន្តនៅក្នុងថ្ងៃ500នឹងនៅធម៌ទេសនារបស់ព្រះអង្គនឹង អ៊ីចឹងព្រះអង្គក៏ទ្រង់បានហៅប្រជុំភិក្ខុនឹងឲ្យនៅក្នុងទីតៃមួយជុំគ្នាទៀតនៅថ្ងៃ500ហ្នឹងហើយព្រះអង្គប្រកាសសម្ដែងនៅព្រះធោដែលមានឈ្មោះថាអនត្តលក្ខណធោនឹងអនត្តលក្ខណធោទៀតធោហ្នឹងដែលវាមិនមែនជាខ្លួនណាទៀតលក្ខណៈដែលថាមិនជាខ្លួនអនត្ត និងអណត្តានឹងទៀនពេលមុននឹងដល់ព្រះធម៌នឹងក៏អញ្ជើញលោកគ្រូទាំងពីរនឹងដើម្បីបានឧបនិស្ស័យជួបព្រពុទ្ធអញ្ចឹងឬក៏បានជាអេហេវិខោអញ្ចឹងយើងគូបំពេញប៉ុនអីយ៉ាងម៉េចទៀននឹងយ៉ាងម៉េចដើម្បីបានជួបព្រះសមាសំពុទ្ធអីបានអេហេវិខោមិនចាំបាច់ បបាក់ស្វែងរកស្បងជីវអីកោកាត់អីចឹងទេដូចជាភិក្ខុទាំង5អង្គនឹងស្រួលណាទេណាបពានិស័យប៉ុនគ្រប់ក្រាន់មកហើយពាកដែលប្រអងតែងតែឲ្យបបជាឧបសម្បទានឹងប្រអងតែងទៅត្រាស់អញ្ចឹងសវាក hato dehamo cara ប្រមជ្ឈរិយ៉ាងសម្មាទកាសៈអន្តកិរិយាយៈនឹងព្រះអង្គបជាអីមិនភិក្ខុមុននឹងទៅតម្ដែងចឹងហើយទៅភិក្ខុដែលនៅចិត្តនឹងអត់លឺទេចាំបាយព្រះអង្គម្ដងដែរឲ្យម្ដងទៀតម្ដងទៀតឬក៏ពាកនឹងគឺជាពាកបទាននៅអេឧបសម្បទានឹងឬយ៉ាងម៉េចទីនឹងក៏កិសោតតាបតិផល កាណាដែលបានហើយវាគង់នឹងបានទេរឿងអរហន្តហើយចាំបាច់តែអ្នកត្រូវពົບប្រមជ្ឈរយៈធោនឹងដើម្បីនឹងបានព្រះនាពៀនជាទីបំផុតនៃកងតុកចំបាច់ផ្ដាំអីទៀតអីបើបានសោតតាតើហើយព្រះនាពៀននឹងគេមិនបានហើយគង់នឹងបានហើយឬក៏យ៉ាងណាពុទ្ធម្ដងពុទ្ធិការបស់ព្រះសមាសំពុតនឹងបង្រ្ក សំដាយនឹងយ៉ាងម៉េចទៀតអញ្ជើញលោកគ្រូណាឬរៀបរាប់បន្ថែមទៀតទៅនៅក្នុងបន្ទាប់ពីរឿងធម្មជាតនោះយានយានតែណាសូមអនុមោទនី